ចង់បបួលគ្នាទៅមើលកុនក្នុងបន្ទប់ private តែពីរអ្នកអញ្ចឹងមែនទេនាងធ្វើខ្លួនឲ្យទំនងបន្តិចផងនេះនៅចំពោះខ្ញុំនាងហ៊ានខ្លាំងម្ល៉េះបបួលប្រុសផ្សេងតែមិនបបួលខ្ញុំគេត្រូវជាអីនឹងឯងហ្នឹងលូណាបានជាប្រច័នឯងអញ្ចឹងអនាគតប្តីរបស់ខ្ញុំតែកុំទៅខ្វល់ជាមួយគេអីគ្មានបានការតតសោះបែបហ្នឹងនោះនាងចាត់ទុកសម្ដីរបស់ខ្ញុំថាគ្មានបានការអញ្ចឹងមែនទេនាងក្មេងទំនើងនាងចង់ត្រូវហើយបងអរ៉ាត់បងឯងទៅហួងហែងអីសបើម្លេះក្រៃមិនចាប់អារម្មណ៍មែនទេឲ្យគេទៅតែក្មេងៗគ្នាគេចោះយើងទៅបន្តជាមួយគ្នាទៀតខ្លួនឯងបដាស្រីបានតែពេលគេបដាប្រុសវិញមួម៉ៅណាពួកយើងវិខុសគ្នាមិនអាចធ្វើអញ្ចឹងឡើយនាងគ្មានសិទ្ធិបណ្ដាលមនុស្សប្រុសណាទាំងអស់គុំចង់មកធ្វើដូចខ្ញុំជាមនុស្សប្រុសអីទោះបីជាខ្ញុំមានស្រីឬក៏បណ្ដាស្រីក៏នាងគ្មានសិទ្ធិថាដែរឯងនាំសង្សារអីមកធ្វើស្អីដល់កន្លែងដឹកនេះវាឆ្ងាញ់ខ្លាំងណាស់មែនទេដែលលើកក្បត់ផាត់ពីក្រៅខ្នងអាប្តីមុខក្រាស់នាងស្រីមុខរកាដែរវាមិនមែនដូចណៃឃើញទេកុំគិតប្តីដាស់អីបងបោកស្រាយបានតាអ្នកទាំងពីរចេញឲ្យផុតពីមុខខ្ញុំភ្លាមទៅបើមិនចង់ឲ្យខ្ញុំស្រែកជេរផ្អើលដល់អ្នកជិតខាងលូណាអូនឯងដូចជាគ្មានហេតុផលអីទាល់តែសោះតែម្ដងបងនិយាយអីក៏លែងស្ដាប់ចូលទៅជីកឲ្យមែនបងជាប្តីអូនឯងហើយនេះនឹងបងលែងជាអីនឹងគ្នាហើយនាងគ្រាន់តែមកសួរសុខទុក្ខបងធម្មតាទេសម័យឥឡូវគេសួរសុខទុក្ខគ្នាដល់កន្លែងដេកអញ្ចឹងហ៎អត់ចាំអញ្ចឹងបើឯងនៅមិនដាច់ស្រែកនឹងនាងម្នាក់នេះទៀតទេខ្ញុំលែងនៅផ្ទះនេះជាមួយឯងទៀតហើយម៉ូតូមួយបោះពួយធ្វើដំណើរយ៉ាងលឿនជិះមកឆាប់ឡើងតែម្ដងនាងខ្ញុំទំនើងជិះម៉ូតូលឿនម្ល៉េះបញ្ញាប់ទៅណាមកឆាប់ឡើងខ្ញុំហើយថែមទាំងប៉ះឲ្យរលត់ថ្នាំទៀតនាងខ្ញុំទំនើងខណៈនេះម៉ូតូក៏បានបោកមកវិញតែម្ដងមិននិយាយស្អីគេចេះខ្ញុំយ៉ាងម៉េចខ្លះហាអន្តរៈមកចេះគេក្តាប់ផ្លែអញ្ចឹងចង់មានរឿងមែនទេនាងធ្វើខុសហើយនៅហ៊ានមកដំឡើងសម្លេងដាក់ខ្ញុំទៀតជាមនុស្សស្រីសោះឲ្យសុភាពខ្លះមិនបានទេអីឡានខ្ញុំថ្លៃណាស់នាងជីប៉ះខ្ញុំមិនសុំទោសទៀតនៅមកជាច្រើនដាក់ខ្ញុំអញ្ចឹងបានដែរគ្មានអ្នកណាបដៅនាងមែនទេតាមមើលត្រឹមជាក្មេងវិទ្យាល័យនោះទេមិនប្រាប់ក៏ខ្ញុំដឹងដែរខ្ញុំមិនមែនក្មេងវិទ្យាល័យទេក៏មកនិយាយអញ្ចឹងខ្ញុំរៀនដល់មហាវិទ្យាល័យហើយឃើញមកក្មេងអញ្ចឹងមែនតែខ្ញុំមិនមែនអាយុតិចឯណានាងក្មេងទំនើងសំដីហមម្លេះដោយយកមេឃមកទ្រាំអង្គុយខ្ញុំនឹងទេទៅប្តឹងប៉ូលីសដែលនាងជិះមកប៉ះខ្ញុំហើយមិននិយាយសំដីស្រួលបួលបាយជាត្រកោះបោកបោកធ្វើដូចជាខ្ញុំអាយុប្អូននាងអញ្ចឹងត្រឹមជាក្មេងរៀនមហាវិទ្យាល័យសោះតែសំដីខ្លោចដល់ហើយអត់មិនបានចង់តែក្រវែងទៅលើអាកាសទីតានេះកុំអង្គថាខ្លួនចាស់ជាងខ្ញុំហើយមកសំដីអញ្ចឹងដាក់ខ្ញុំបញ្ចិតខ្ញុំវាយទៅប្រហើនមែនស្រីស្រស់នាងនឹងស្គាល់ខ្ញុំកាន់តែច្បាស់នៅពេលនេះហើយនាងអញ្ចឹងធ្វើស្អីមកលើខ្ញុំតែហ៊ានប្តេះផ្តាសណាខ្ញុំវាយមែនហើយមិននិយាយលេងទេប្រូអាយ៉ាឆ្លើយផងមិនត្រឹមតែទំនើងទេថែមទាំងឆ្លើយទៀតផងទំនើងរឿងខ្ញុំមិនទៅអ្នកកចាស់ដូចជាលោកទេលេងសិនហើយថ្ងៃក្រោយមិនជួបគ្នាទៀតទេនាងលូណាក៏បានជិះម៉ូតូចេញទៅចឹងលឿនមិនក្មៃនឹងទំនើងយ៉ាងនេះបើអង្គជួបម្ដងទៀតនេះនាងនឹងត្រូវខ្ញុំធ្វើបាបវិញហើយផ្ទះនេះអារ៉ាត់ចាស់ទុំជួបជុំគ្នានិយាយពីរឿងផ្សំផ្គុំកូនកូនដោយឡែកខាងប្រុសមិនតន់បង្ហាញមុខមកឡើយអ្នកអើយអរគុណហើយដែលបានមកផ្ទះពួកខ្ញុំតាមការសុំកូនស្រីរបស់អ្នកពិតជាស្រស់ស្អាតសុភាពរំទុំពិតមែនដឹងតែកូនប្រុសខ្ញុំពេញចិត្តស្ដោកហើយតែប៉ុណ្ណេះចាំបន្តិចទៅបន្តិចទៀតណាកូនប្រុសខ្ញុំមកដល់ហើយចោះកូនស្រីអ្នកអាសប់ថ្ងៃនៅរៀនទៅតើអី
ចាសប្តាហ៍នេះកូនស្រីខ្ញុំនៅរៀនទេអ្នកគ្នារៀននៅសាកលវិទ្យាល័យហើយចិត្តចប់ឆ្នាំសិក្សាដូចគ្នាកូនស្រីខ្ញុំក៏មានតែមួយគ្រាប់ទេអ្នកខ្ញុំប្រថុយយកមកឲ្យកូនប្រុសអ្នកនៅក្នុងថ្ងៃនេះសង្ឃឹមថាកូនប្រុសរបស់អ្នកនឹងមើលថែកូនស្រីខ្ញុំបានល្អដូចជាពេលនៅជាមួយខ្ញុំផងដែរកុំបារម្ភអីលោកបងកូនប្រុសខ្ញុំជាបរិសុទ្ធល្អអាចមើលថែទាំប្រពន្ធកូនលោកបងបានល្អខ្លាំងណាស់តែកូនយើងវាដូចជាយូរខ្លាំងម្ល៉េះម៉ាក់វាឯងសាក់ទេទៅទឿនកូនបន្តិចមើលទៅអ្នកតឡងយើងនឹងអនាគតកូនប្រសាយើងកំពុងតរងចាំហើយណាខណៈនោះផងដែរនីអរ៉ាត់ក៏បានមកដល់ល្មមនៅកូនប្រុសខ្ញុំវាមកដល់ល្មមអ្នកតឡងអើយណែកូនប្រុសឯងឆាប់មកជម្រាបសួរអនាគតឪពុកម្ដាយក្មេងឯងទៅណាកូនជម្រាបសួរពូមីងអឺអឺល្អណាស់នេះមកអូនកូនស្រីពូកូនស្រីឯងជម្រាបសួរបងទៅអនាគតប្តីកូនឯងហើយទៅថ្ងៃមុខនេះប៉ានេះជាអនាគតប្តីរបស់ខ្ញុំអីពូមីងមានសល់កូនទៀតដែរទេមិនមែនប្រុសម្នាក់ណឹងណាឯងមីងណងាយជាកូនកំឡោះមីងអនាគតប្តីរបស់ក្មួយណាកូនមីងមានតែមួយនឹងទេមីងមិនយកច្រើនទេអីខ្ញុំសុំទៅផ្ទះមុនហើយណាប៉ាម៉ាក់នៅទៀតមិនបានទេប្រញាប់ទៅណាអូនឃើញមុខបងហើយចង់រត់អញ្ចឹងបងពេញចិត្តខ្លាំងណាស់ដែលប៉ាម៉ាក់ពួកយើងផ្សំគុំឲ្យពួកយើងបានរៀបការជាមួយគ្នាក្នុងពេលខាងមុខនេះហេតុអីក៏អូនមិនរីករាយនឹងការដែលបានបងជាប្តីអញ្ចឹងកំភៃពេលការរួចបងនឹងឲ្យអូនរៀនបន្តតទៅចប់ដែរបងមិនបង្អាក់ការរៀនសូត្ររបស់អូនទេប៉ុន្តែខ្ញុំមិនចង់បានប្រូម្នាក់នេះធ្វើជាប្តីទេប៉ាម៉ាក់ពូជើងទៅផ្ទះវិញទេខ្ញុំលែងចង់នៅទីនេះទៀតហើយប៉ាម៉ាខ្ញុំចង់រៀបការជាមួយនាងកាន់តែឆាប់ឬតែល្អបើបានអញ្ចឹងល្អហើយអ្នកនឹងលោកបងគិតមិនដែរពីរឿងនេះកូនខ្ញុំវាពេញចិត្តនឹងកូនស្រីអ្នកខ្លាំងណាស់ខ្ញុំដឹងតែលើកឲ្យហើយអ្នកកុំបារម្ភអីប៉ាតែខ្ញុំមិនចង់រៀបការជាមួយគេទេណាប៉ាប៉ាការខ្លួនឯងទៅអញ្ចឹងកូនស្រីស្ងាត់មាត់បើឯងមិនរៀបការឯងនឹងលែងបានរៀនបន្តទៀតហើយតើឯងសុខចិត្តរៀបការហើយបានរៀនបន្តឬក៏មិនរៀបការហើយក៏គ្មានបានរៀនបន្តទៀតដែរខ្ញុំការក៏ការដែរអញ្ចឹងប្រូឯងចាប់ទៅមើលទៅតែការរួចណាដឹងដែរខ្ញុំហើយសង្ស័យតានាងត្រូវដកពាក្យសម្ដីនេះវិញទេបន្ទាប់ពីពិភាក្សាគ្នាត្រូវរើគ្នាហើយគ្រួសារខាងស្រីក៏ត្រឡប់មកដល់ផ្ទះវិញប៉ាមិនក៏ជាប្រុសម្នាក់នោះគេមិនមែនជាមនុស្សល្អទេគេមាត់អាក្រក់ហើយជាមនុស្សចាស់ដែលគ្មានការយកយល់ទៀតផងណាប៉ាប៉ាដឹងអត់ប៉ាបានសម្រេចចិត្តរួចហើយយ៉ាងណាក៏ឯងត្រូវតែរៀបការនឹងកូនប្រុសគេដែរកូនគេតែម្នាក់ទ្រពទាំងអស់នឹងធ្លាក់មកលើកូនឯងនៅប្រកែកធ្វើអីទៀតទោះគេមាត់អាក្រក់តែក៏ចាញ់កូនឯងដែរប៉ាជាប៉ារបស់ឯងប៉ាដឹងច្បាស់ណាស់ចាំតើមើលទៅប្រូឯងនាថ្ងៃបន្ទាប់នាងលូណាចេញពីសាលាតែម៉ូតូក៏បែកកង់នាងបណ្ដាចេញមកក៏ជួបនឹងនីអារ៉ាត់តែម្ដងនាងក្មេងទំនឹងតែតាមិនក៏បណ្ដាម៉ូតូមិនជិះវាចេញគេទៀតទេអីនាងបណ្ដាដូចជាកូនឆ្កែទៅហើយម៉ូតូបែកកង់បើគ្មានចិត្តទេជួយចេញឲ្យឆ្ងាយផងទៅកុំមកក្បែរខ្ញុំខ្ញុំជាអនាគតប្តីរបស់នាងហេតុអីក៏នាងមិនគោរពខ្ញុំតតែសោះគិតទៅពួកយើងចាត់ការហើយតើគួរតែធ្វើក្រែថ្មីដាក់ត្រួតជើងក្រែឲ្យមុំដែរទេនោះឬក៏ត្រូវពង្រីកក្រែឲ្យកាន់តែធំមន
នោះស្អីនិយាយគ្មានអៀនខ្មាស់អញចរិតមកតាគ្នាចាស់តែអាយុទេប្រូអញនេះណែនាងគិតទៅដល់ណាហើយខ្ញុំនិយាយធម្មតាធម្មតាទេពង្រីកក្រែធំស្រួលដេកមិនចាំបាច់ប្រជ្រៀតគ្នានោះអីនាងគិតស្អីមិញនេះឆាខ្ញុំមិននៅជាមួយទៀតទេបញ្ញាប់យកម៉ូតូទៅកន្លែងជាងទៅចុះអញ្ចឹងថ្ងៃក្រោយជួបគ្នាទៀតនាងពេលរីត្រីនាងលូណានិងមិត្តភ័ក្តិដើរលេងនៅក្នុងផ្សារទំនើបលូណាតោះទៅមើលកូនអីដើរមួយថ្ងៃហើយចុកជើងណាស់ខ្ញុំដើរតាមឯងហត់សឹងអីហើយគិតតែពីដើរអញ្ចឹងតែម្ដងក្រែងធម្មតាលេងយីបើឯងអង្គុយគេមិននឹងថាដើរលេងចាំជិះមុខមែនហើយមិត្តភ័ក្តិដូចឯងនេះណាខ្ញុំអបួលលើកណាក៏រអ៊ូអញ្ចឹងដែរបើអ្នកផ្សេងមិនរវល់ខ្ញុំមិនហៅឯងចេញមកក្រៅនោះទេប្រាប់ឲ្យដឹងផងទៅខ្ញុំក៏ធុញនឹងឯងដែរឯងធុញស្អីបានដើរជាមួយខ្ញុំមកសំណាងហើយគេផ្សេងនឹងយល់ច្រឡំថាឯងមានសង្សារសង្ហាដូចជាខ្ញុំបែបនេះធ្វើបន់ដល់ហើយនឹងហើយខ្ញុំថាបានអ្នកណាបានឯងកំច្រានជាងគ្មានចេះធ្វើស្អីផងចែកតែលុយដើរតែលេងបើប៉ាម៉ាក់យើងចិញ្ចឹមផ្គត់ផ្គង់គ្រប់គ្រាន់គឺអញ្ចឹងហើយឯងមកជឿក្បាលអីឯងខណៈពេលនោះផងដែរនីអារ៉ាត់ក៏បានមកទីនេះដូចគ្នាជាមួយនឹងនារីម្នាក់ម៉ោងប្រហែលហើយទើបមិនតន់ចូលផ្ទះទៀតនាងមានមើលម៉ោងដែរទេដើរលេងដល់យប់ប្រឡប់ដូចនេះម៉ោងមិនតន់9ចប់ទេមកស្ដីបន្តខ្ញុំរកអីនាំអ្នកណាដើរលេងក៏ដើរទៅតែកុំមករវល់ជាមួយខ្ញុំអីខ្ញុំមិនបានចូលចិត្តដូចទេតោះអារ៉ុនចង់ទៅមើលកុនវិញចង់បបួលគ្នាទៅមើលកុនក្នុងបន្ទប់ private តែពីរនាក់អញ្ចឹងមែនទេនាងធ្វើខ្លួនឲ្យទំនងបន្តិចផងនេះនៅចំពោះខ្ញុំនាងហ៊ានខ្លាំងម្ល៉េះបបួលប្រុសផ្សេងតែមិនបបួលខ្ញុំគេត្រូវជាអីនឹងឯងនឹងលូណាបានជាប្រច័នឯងអញ្ចឹងអនាគតប្តីរបស់ខ្ញុំតែកុំទៅខ្វល់ជាមួយគេអីគ្មានបានការតតសោះប៉ះនឹងនោះនាងចាត់ទុកសម្ដីរបស់ខ្ញុំថាគ្មានបានការអញ្ចឹងមែនទេនាងក្មេងទំនើងនាងចង់ត្រូវហើយបងអារ៉ាត់បងឯងទៅហួងហែងអីសបើម្ល៉េះក្រែងមិនចាប់អារម្មណ៍មែនទេឲ្យគេទៅតែក្មេងៗគ្នាគេចោះយើងទៅបន្តជាមួយគ្នាទៀតខ្លួនឯងបដាស្រីបានតែពេលគេបដាប្រុសវិញមួម៉ៅណាពួកយើងវាខុសគ្នាមិនអាចធ្វើអញ្ចឹងឡើយនាងគ្មានសិទ្ធិបណ្ដើមនុស្សប្រុសណាទាំងអស់គុំចង់មកធ្វើដូចខ្ញុំជាមនុស្សប្រុសអីទោះបីជាខ្ញុំមានស្រីឬក៏បណ្ដាស្រីក៏នាងគ្មានសិទ្ធិថាដែរច្បាប់ស្អីរបស់ឯងដែលចាញ់មកអញ្ចឹងមនុស្សគ្មានទំនួលខុសត្រូវខ្ញុំមិនចង់និយាយរកទៀតទេខ្ញុំស្អប់ឯងណានាងលូណានិងមិត្តភ័ក្តិក៏បានដើរចេញទៅក្មេងទំនើងម្នាក់នេះចំជារឿងក្បាលនិយាយមិនស្ដាប់មែនបងឯងនឹងរៀបការជាមួយក្មេងម្នាក់នោះមែនទេហើយចោះខ្ញុំវិញតើគិតយ៉ាងណាទៅចង់ទុកខ្ញុំចោលតើមែនទេមិនក៏មិនប្រាប់ប៉ាម៉ាក់បងឯងថាបងឯងមានខ្ញុំរួចហើយគាត់មិនទទួលស្គាល់ទេចុះបានប្រាប់ឬនៅបានជានិយាយអញ្ចឹងបងឯងមិនតាន់បាននិយាយប្រាប់ពួកគាត់ទេត្រូវអត់អូនឯងទៅរករឿងច្រើនពេកបងលែងរវល់ហើយប្រាប់ឲ្យដឹងទៅមកពីបងឯងមានក្មេងម្នាក់នោះតើមែនទេតើនិយាយអញ្ចឹងឈប់និយាយទៅហើយត្រឡប់ទៅផ្ទះវិញបងជូនទៅនាងលូណាចេញពីរៀនមកឈរនៅនឹងមុខសាលាខណៈពេលនោះផងដែរនីអារ៉ាត់ក៏បានមកដល់ចេញយូរនៅថ្ងៃនេះរៀនអីចេះខ្លះចេះមិនចេះរឿងខ្ញុំក៏មកខ្វល់ច្រើនអីឆាប់ទៅក្រែងលោកប៉ាម៉ាក់ប្រូឯងណាចាំមើលផ្លូវពួកយើងមុខនេះនៅខាងនឹងខ្ញុំមែនទេឥឡូវយើងមកនិយាយគ្នាឲ្យច្បាស់ខ្ញុំមានសង្សារតែប៉ាម៉ាក់ខ្ញុំមិនអាចទទួលស្គាល់ទំនាក់ទំនងរបស់ពួកយើងទេហើយក៏ផ្សំផ្គុំខ្ញុំឲ្យរៀបការជាមួយនាងប៉ណ្ណឹងយល់បាននៅយល់ហើយយល់ច្បាស់ទៀតផង
ឆាប់ទៅបានហើយនិយាយចប់ពួកគេក៏បានចាក់ចេញទៅតែម្ដងកូនប្រសារបស់ម៉ាក់តោះទៅញ៉ាំបាយណាកូនស្រីឯងមកពីរៀនអញ្ចឹងត្រូវការពើបំពន់ឲ្យច្រើនចិត្ត10ថ្ងៃរៀបការដូចគ្នាដែរហើយចាម៉ាក់ក្មេកម៉ាក់ខ្ញុំទៅបន្ទប់សិនហើយម៉ាក់នឹងកូនប្រសាម៉ាក់ពិសាបាយមុនចុះកុំមកធ្វើចរិតអញ្ចឹងគ្មានមុនក្រោយទេតោះឆាប់ទៅជាមួយគ្នានេះពេលជប់បន្តិចនាងអារ៉ាត់ក៏បានជូននាងលូណាមកដល់ផ្ទះវិញស្អែកនាងមានម៉ោងរៀនឬអត់ហើយសួរធ្វើអីពួកយើងទៅដើរលេងជាមួយគ្នាបើនាងមិនរៀនអីបបួលសង្សារប្រូឯងទៅខ្ញុំមិនទៅជាមួយទេសុំចូលក្នុងផ្ទះសិនហើយនាងលូណាក៏បានចូលទៅក្នុងផ្ទះតែម្ដងមនុស្សស្រីចំចេះពិបាកយកចិត្តតែម្ដងនៅក្នុងសកលវិទ្យាល័យម្នាក់ប្រុសអីដែលនឹងខ្លាយជាប្តីរបស់ឯងពីម្សិលមិញយើងឃើញនាំនារីម្នាក់នេះទៅស៊ីអីនៅហាងម៉ាក់យើងជារឿងរបស់គេយើងមិនចង់ទៅខ្វល់ទេតែគេនឹងឯងចិត្តការហើយធ្វើអញ្ចឹងឯងទទួលយកកាត់ដែរមែនយើងចិត្តការតាមម៉ែឪទេយើងគ្មានចិត្តស្រឡាញ់គេទេទោះបីជាគេបណ្ដាស្រីណាក៏យើងមិនខ្វល់ខ្វាយច្រើនដែរឯងនឹងរងតែទឹកភ្នែកនោះទេបើការជាមួយនឹងប្រុសម្នាក់នោះយើងត្រៀមខ្លួនតបតរួយហើយថ្ងៃមង្គលការក៏បានចូលមកដល់កូនកំឡោះកូនក្រមុំឈរស្វាគមន៍ទទួលភ្ញៀវខណៈនោះសង្សាររបស់ប្តីនាងក៏បានមកដែររីករាយថ្ងៃមង្គលការបងអារ៉ាត់ជូនពរឲ្យបងឯងនិងប្រពន្ធស្រឡាញ់គ្នាដល់ចាស់កោងខ្នងចាអរគុណណាស់ដែលបានមកជូនពរបងអរគុណហើយដែលឯងមកអញ្ចឹងការសង្សារមួយទាំងនោះរឿងអីមិនមកកើតនោះបងចូលនិយាយពាក្យសម្ដីឲ្យគ្រប់ខ្លួនឯងផងគេមកជូនពរខ្លួនឯងនិយាយអីអញ្ចឹងដាក់គេមកជូនពរឬក៏មកចំអត់ទៅវិញទេខ្លួនឯងចំមែនហើយនេះចូលទៅកន្លែងគូសំទៅអញ្ចឹងចាបងថ្ងៃជើងការមិនមែននៅក្នុងផ្សារដែលឆ្លោះគ្នាជាប្រចាំនោះទេកុំទំនឹងបានទេហើយប្រពន្ធខ្លួនឯងសុទ្ធតែទំនឹងប្រូឯងណាកុំតែដឹងខ្លួនទេបន្ទាប់ពីរៀបការរួចនាងលូណាទៅរៀនដោយធម្មតាលូណាបងចាំជូនអូនទៅសាលាណាមិនបាច់ទេមិនត្រូវការទេខ្ញុំមានអ្នកមកទទួលហើយខណៈនោះផងដែរនីរ៉ូនក៏បានមកដល់រួចក្តឹកនាងលូណាចេញទៅតែម្ដងនាងនៅតែក្បាលរឿងដាក់ខ្ញុំដដែលបើមិនអោយស្គាល់ថ្នាំខ្លាំងនាងមិនដឹងថាខ្ញុំកាចប៉ុណ្ណានោះទេនាងពេលល្ងាចឡើងនាងលូណាចេញពីរៀនក៏មកដល់ផ្ទះវិញនាងពេលនោះផងដែរក៏បានឃើញប្តីនាងនៅជាមួយមនុស្សស្រីក្នុងបន្ទប់អញនំសង្សារអីមកធ្វើស្អីដល់កន្លែងដេកនេះវាឆ្ងាញ់ខ្លាំងណាស់មែនទេដែលលើកក្បတ်ផាត់ពីក្រៅខ្នងអាប្តីមុខក្រាស់នាងស្រីមុខរកាដែរវាមិនមែនដូចណៃឃើញទេកុំគិតប្តីដាស់អីបងបកស្រាយបានតាអ្នកទាំងពីរចេញឲ្យផុតពីមុខខ្ញុំភ្លាមទៅបើមិនចង់ឲ្យខ្ញុំស្រីចេញផ្អើលដល់អ្នកជិតខាងលូណាអូនឯងដូចជាគ្មានហេតុផលអីទាល់តែសោះតែម្ដងបងនិយាយអីក៏លែងស្ដាប់ចូលទៅជីឲ្យមែនបងជាប្តីអូនឯងហើយនេះនឹងបងលែងជាអីនឹងគ្នាហើយនាងគ្រាន់តែមកសួរសុខទុក្ខបងធម្មតាទេសម័យឥឡូវគេសួរសុខទុក្ខគ្នាដល់កន្លែងដេកអញ្ចឹងហ៎អស់ចាន់អញ្ចឹងបើឯងនៅមិនដាច់ស្រែកនឹងនាងម្នាក់នេះទៀតទេខ្ញុំលែងនៅផ្ទះនេះជាមួយឯងទៀតហើយលូណាស្ដាប់បងសិនមើលនាងលូណាក៏បានរត់ចេញពីក្នុងផ្ទះតែម្ដងតែខណៈនោះផងដែរនាងក៏ត្រូវឡានបើកមកបុកពេញទាំងហឹងលូណាអូននៅលើក្រេអស់រយៈពេល1ខែមិនតន់ដឹងខ្លួននោះទេព្រៀបបីដូចជាមនុស្សរកជាតិទៅហើយកូនស្រីម្ដាយពេលណាកូនដឹកខ្លួនវិញកូន
កុំនៅដេកស្ងៀមស្ងៀមលើក្រែនេះបានទេម៉ាក់មិនចង់បាត់បង់កូនទេឆាប់ដឹងខ្លួនវិញមកកូនប៉ាម៉ាក់នៅរងចាំកូនប៉ាក្មេកម៉ាក់ក្មេកឯងមកធ្វើអីទៀតចេញឲ្យឆ្ងាយទៅព្រោះតើឯងទៅកូនខ្ញុំដូចមនុស្សរុក្ខជាតិបែបនេះខ្ញុំខំតែជឿជាក់ថាឯងអាចមើលថែកូនស្រីខ្ញុំបានមិនធ្វើបាបចិត្តនាងទេប៉ុន្តែឯងបែរជាប្រព្រឹត្តយកស្រីមកដល់ផ្ទះឯងគិតថាខ្ញុំនឹងលើកលែងឲ្យឯងមែនទេខ្ញុំសុំទោសវាជាកំហុសរបស់ខ្ញុំតែឲ្យខ្ញុំបាននៅមើលថែប្រពន្ធខ្ញុំផងខ្ញុំចង់នៅមើលនាងរងចាំថ្ងៃដែលនាងដឹងខ្លួនមកវិញប៉ាក្មេកម៉ាក់ក្មេកកុំដាច់ចិត្តដាក់ខ្ញុំពេកអីខ្ញុំមិនលើកលែងកំហុសឲ្យឯងទេយើងក៏មិនត្រូវការកូនប្រសាដូចជាឯងទៀតទេចេញទៅនីអារ៉ាត់ក៏ត្រូវឪពុកម្ដាយក្មេកដេញចេញពីក្នុងបន្ទប់តែម្ដងនីពេលរសៀលប៉ាម៉ាក់នាងលូណាទៅផ្ទះបាត់នីអារ៉ាត់ក៏បានមកមើលនាងលូណាឆាប់ដឹងខ្លួនវិញមកកូនឯងយកច្រឡំលើបងហើយនាងគ្រាន់តែចង់ឲ្យពួកយើងឆ្លោះគ្នាបានជានាងមករកបងតែហេតុអីអូនមិនស្ដាប់ហេតុផលបងបែបនេះអូនធ្វើនេះគឺដោយធ្វើបាបខ្លួនឯងនោះទេបងសុំទោសលូណាសុំទោសមួយលានដងក៏បានដែរតែវាជាកំហុសរបស់បងបើបងដាច់ស្លាពីសង្សារចាស់បងអូនក៏មិនខ្លាចជាបែបនេះដែរបងសុំទោសសុំទោសមួយលានដងណាលូណានេះពេលប្រាក់ប្រលឹមលោកគ្រូពេទ្យកូនខ្ញុំអាចមានសង្ឃឹមថាដឹងខ្លួនវិញនៅពេលណាដែរលោកគ្រូពេទ្យលោកគ្រូពេទ្យប្រាប់ឲ្យច្បាស់មកលើកនេះខ្ញុំលែងមានកម្លាំងស៊ូមែនទែនហើយពួកយើងនឹងចាំតាមដានពីស្ថានភាពរបស់អ្នកជំងឺបន្តទៀតខ្ញុំមិនអាចសន្និដ្ឋានបានទេថាពេលណាទើបនាងអាចដឹងខ្លួនវិញគឺមានតែតាមដានបន្តទៀតកូនមេម្ដាយអើយនីពេរ៉ូស៊ីលនីអារ៉ាត់ចូលមកមើលនាងលូណាបន្ទាប់ពីគ្រប់គ្នាចេញទៅអស់លូណាបងមកមើលអូនហើយហេតុអីក៏អូនគេងនៅត្រង់នេះក្រោកមកឆ្លោះគ្នាជាមួយបងមកធ្វើជាក្មេងទំនើងដាក់បងទៀតបានទេលូណាបងសុំទោសបងគ្មានពាក្យដែលត្រូវនិយាយក្រៅពីសុំទោសអូនឡើយខណៈពេលនោះផងដែរឪពុកម្ដាយនាងលូណាក៏បានចូលមកឯងចូលមករកស្អីចេញទៅវិញភ្លាមទៅកុំមកក្បែរកូនយើងទៀតយើងមិនចង់ឃើញមុខឯងទៀតទេខ្ញុំសុំទោសប៉ាក្មេងតែខ្ញុំពិតជាចង់នៅជាមួយលូណាពិតមែនលើកលែងឲ្យខ្ញុំផងបានទេខ្ញុំដឹងខុសហើយខ្ញុំសុំទោសប៉ាគិតថាលោកជង្គង់សុំទោសហើយយើងនឹងលើកលែងឲ្យឯងមែនទេកុំសង្ឃឹមឲ្យសោះឯងឆាប់ចាញ់ភ្លាមទៅកុំបង្ហាញមុខនៅទីនេះទៀតខ្ញុំសុំទោសប៉ាក្មេង3ថ្ងៃក្រោយមកនាងលូណាក៏ស្រាប់តែដឹងខ្លួនវិញខ្ញុំចាំបានខូក្បាលខ្ញុំនៅដាស់ធម្មតាទេលោកគ្រូពេទ្យបើអញ្ចឹងប្រសើរណាស់ខ្ញុំសូមតែធ្វើការបន្តទៀតហើយកូនមេម្ដាយជីវិតថ្លៃណាស់កូនបានកូនដឹងខ្លួនវិញអញ្ចឹងប៉ាម៉ាក់លែងពិបាកចិត្តទៀតហើយខ្ញុំចង់ត្រឡប់ទៅផ្ទះវិញនៅទីនេះជឿខ្ញុំកាន់តែឈឺក្បាលទៅមិនបានទេកូនទៅមិនបានទេកូនកូនទើបតែដឹងខ្លួនទេចាំបានធូរជាងនេះចាំទៅផ្ទះយើងវិញណាមួយសប្តាហ៍កន្លងផុតទៅនាងលូណាចាក់ចេញពីពេទ្យមកផ្ទះដោយនាងក៏អង្គុយនៅមុខផ្ទះខណៈនោះផងដែរនីអារ៉ាត់ក៏បានមករកនាងលូណាអូនឯងមកផ្ទះវិញចឹងសោះបានជីបងទៅរកនៅពេទ្យមិនឃើញបានក្រាន់បើហើយមែនទេខ្ញុំមិនចង់ឃើញមុខឯងទេខ្ញុំមិនចង់ជួបខ្ញុំមិនចង់និយាយរកបងសុំទោសលូណា
ដែលបងអាត្មានិយមឲ្យបងសុំទោសប្រមាណលៀនដងក៏បានដែរឲ្យតើអូនលើកលែងទោសឲ្យបងខោអញទៅសុំទោសវាមិនមែនចេះងាយដូចពាក្យសុំទោសនេះទេបងសុំទោសបងលុតជង្គង់នៅទីនេះមកជប់ទល់ភ្លឺក៏បានដែរខ្ញុំមិនចង់ឃើញមុខឯងទេនាងលូណាក៏បានដើរចូលទៅក្នុងផ្ទះតែម្ដងឯនីអារ៉ាត់ក៏លុតជង្គង់នៅមុខផ្ទះនាងដូចគ្នាមួយជប់ទល់ភ្លឺនីអារ៉ាត់នៅតែលុតជង្គង់នៅទីនេះដដែលមិនព្រមទៅណាម៉េចវាមិនព្រមទៅផ្ទះវាវិញចឹងអើវាបណ្ដោយគេទៅយើងកុំទៅរវល់ជាមួយគេអីម៉ាក់វានីពេរ៉ូស៊ីលក៏នីអារ៉ាត់មិនព្រមទៅណានាងលូណាដើរមករកទៅផ្ទះវិញទៅកុំនៅនឹងទៀតគ្មានចិត្តអាណិតទេមិនបានទាមទារការអាណិតទេប៉ុន្តែចង់ឲ្យយើងត្រូវគ្នាវិញបានទេទោះបងស្លាប់ក្រោមដំណក់ទឹកភ្លៀងឬរន្ទះបាញ់ស្លាប់ក៏បងលែងខ្វល់ហើយមនុស្សមុខក្រាស់បងដឹងថាខុសតែបងក៏សមមុខហើយដែលធ្វើបាបអូនបើអូនមិនលើកលែងឲ្យបងទេបងក៏នឹងនៅទីនេះតរតែរឿងស្លាប់អើអើអើឈប់ខឹងហើយក្រោកមកបានហើយអរគុណប្រពន្ធដែលលើកលែងទោសឲ្យបងតទៅបងនឹងកែខ្លួនឈប់ធ្វើជាមនុស្សអាត្មានិយមខ្លួនមួយជិះទូពីរទៀតហើយបើមិនដូចមាត់ខ្ញុំនឹងមិនលើកលែងឲ្យទេហើយជាងនឹងដាច់គ្នាជារៀងរហូតបាទបងយល់ហើយប្តីប្រពន្ធពួកគេក៏ត្រូវគ្នាវិញបន្ទាប់ពីមេឃភ្លៀងក៏គង់អីនឹងស្រឡះនឹង